ឬថាប៉ូលីសទៅដល់ផ្ទះជើងខ្លាំងមួយខាងបបួលបាញ់បោះនិយាយរឿងបាញ់បោះតិចចុះខ្ញុំឃើញអាមួយហ្នឹងវានិយាយមួយម៉ាត់ណាក៏ច្បាប់ដែរខ្ញុំចេះតែឆ្ងល់វាខ្ញុំចេះតែឆ្ងល់អាមួយហ្នឹងវានិយាយសិតតែច្បាប់នៅស្រុកនេះមានច្បាប់មានទម្លាប់ប៉ុន្តែដល់ពេលនិយាយរឿងបាញ់គ្នារឿងយកកបិតទៅកាប់កគេរឿងអីហ្នឹងវាមានអាចគិតរឿងច្បាប់អត់ខ្ញុំឆ្ងល់វាដែរណានៅពេលដែលវាហាមាត់ស្រែកបបួលគេទៅបាញ់គ្នាបាញ់អីអាហ្នឹងជាច្បាប់នៅស្រុកអាមេរិកឬក៏យ៉ាងម៉េចខ្ញុំឆ្ងល់វាដែរអាមួយហ្នឹងឆ្ងល់បងជូរីសេមឆ្ងល់អត់ហើយឲ្យតែដល់ពេលរួចដល់ពេលវារឿងនេះថាអាស្រុកនេះមានច្បាប់ហើយចុះបើស្រុកនឹងមានច្បាប់អាម៉េចក៏វាចេះតែប្រព្រឹត្តរឿងមិនគូកប់បីយើងវាឆ្ងល់អញ្ចេះវាចេះដឹងតែស្រុកមានច្បាប់ដែរប៉ុន្តែវានិយាយដូចឈួតចឹងបាទនិយាយមកអាងកាប់អាងចាក់អាងជើងអាងដៃអាងម៉ាស៊ីនកាប់កហ្មងអានេះអាងម៉ាកាណូហ្មងដូចក្រុមងុយគាត់ថាអញ្ចឹងហ្នឹងហើយបងយ៉ងសរិទ្ធបាទសួស្ដីបងអ៊ុំសារ៉ាត់បាទសួស្ដីមែនទេប្រិយមិត្តណោះអញ្ចឹងដល់ពេលអញ្ចឹងយើងវាពិបាកយល់ដែរហើយខ្លួនរស់នៅក្នុងប្រទេសសង្គមប្រជាធិបតេយ្យហើយយើងចេញចរិតមកយងខ្នងតាមអនឡាញអីចឹងមកអ្នកណាក៏គេលឺគ្រប់តែគ្នាហើយវានិយាយរឿងច្បាប់ជាមួយគេទៀតនេះវាឆ្ងល់ចេះច្បាប់សហរដ្ឋអាមេរិកនឹងយងខ្នងអញ្ចឹងអីមិនទេមែនទេច្បាប់សហរដ្ឋអាមេរិកមិនយងខ្នងអញ្ចឹងឯណាតាមពិតវានិយាយពីច្បាប់ហ្នឹងច្បាប់អីអាហ្នឹងដូចសូនតារាតែច្បាប់ម៉ែវាច្បាប់ឪវាហ្នឹងអាហ្នឹងគេលោកដូចសូនតារាថាគាត់ថាច្បាប់ម៉ែវាច្បាប់ឪវាហ្នឹងហើយវាប្រៀបធៀបគេទៀតណាស្រុកនេះមិនមែនដូចស្រុកហ៊ុនសែនទេណាមិនមែនដូចស្រុកហ៊ុនសែនទេចុះបើមិនមែនដូចស្រុកលោកហ៊ុនសែនហើយចូលស្រុកលោកហ៊ុនសែនអត់មានណាបបួលបាញ់គ្នាទេឥឡូវនេះនឹកឃើញតែឯងទេបបួលគេបាញ់គ្នានោះបាទអូអញ្ជើញឆ្ងាញ់បងខ្មែរលក្ខបាទផឹកខ្ញុំផឹកកែបងតែសាវរិទ្ធបាទបងជូរីសេមគាត់ទៅសេថាគេចង់បញ្ជាក់ថាគេរស់នៅក្រោមច្បាប់គេគោរពច្បាប់ឥឡូវនេះគេមិនអីទេព្រោះគេនៅតែដដែលគឺប្រកាសណាស់ប្រកាសជាមានប៉ូលីសទៅដល់ផ្ទះហើយពិតហើយបើមិនអញ្ចឹងទេដែលនេះហីតែសងំស្ងៀមឯអាមួយហ្នឹងហើយរឿងមួយទៀតប្រហែលជាវាអាចឡើងទៅដល់តុលាការផងពីព្រោះវាថាចាំមើលទៅយុត្តិធម៌នឹងបានដល់វាណាឃើញអាប្អូនសូនតារាគេចេញមកការពារឈុំសេរីសុខុមគេប្រើពាក្យម៉េចគេប្រើពាក្យថាវ៉ាន់វ៉ាន់សួស្ដីវ៉ាន់វ៉ាន់គេប្រើពាក្យថាមនុស្សសម្ដីអាក្រក់មនុស្សហ្នឹងមិនអាក្រក់ដូចមនុស្សដែលមិនមានសម្ដីអាក្រក់ទេដូចមនុស្សសគុតសគុំតែមនុស្សហ្នឹងខូខើប្រៃផ្សៃគេប្រៀបធៀបគេចង់ប្រៀបធៀបទៅដូចលោកហ៊ុនម៉ាណែតញឹមហ្នឹងកែឆ្នាំងបាយធ្លុះអីចឹងណាហើយមនុស្សសម្ដីអាក្រក់អីចឹងអត់អីទេមិនធ្វើឲ្យសង្គមវឹកវរទេបងប្អូនគិតមើលវាទៅជាអញ្ចឹងទៅដល់ពេលសម្ដេចដៃជោប្រើសម្ដីអាក្រក់គ្រាន់តែថាអញតាមវាយឯងដល់ផ្ទះអូពួកវានាំគ្នាថ្កោលទោសនាំគ្នាថ្កោលទោសសម្ដីអាក្រក់ហ្នឹងហើយសម្ដេចមានទៅតាមវាយដល់ផ្ទះអីសម្ដេចគ្រាន់តែថាហ្នឹងហ្នឹងឯងសម្ដេចគ្រាន់តែថាហ្នឹងហើយពេលខ្លះទៅសម្ដេចប្រើពាក្យអាក្រក់ចាប់ឯងឲ្យបានអីបានប៉ុន្តែបើកផ្លូវឲ្យវារត់រហូតសម្ដេចគ្រាន់តែថាហ្នឹងមានតែចាប់ពួកវាណាមានបិទទ្វារចាប់ពួកវាណាសម្ដេចថាមកវាយក្បាលអាហ្នឹងទៅហ្មងមើលប៉ុន្តែទ្វារបើកឲ្យរួចហើយឯងលោតឯងអញគ្រាន់តែថាវាយឯងអត់វាយទេឯងអ្នកលោតឯងលោតរត់ទៅទ្វារអញបើកឲ្យហើយណាបើនិយាយពីរឿងសម្ដីអាក្រក់ហ្នឹងគាត់ទៅកាន់ជើងអាមនុស្សថោកទាបនោះអាម៉េចក៏នាំគ្នាទៅបន្ទោសម្ដេចតេជោទៅអីចោះអាហ្នឹងនិយាយមកប្រភ្លើល្ងើពកថ្ងាសហ្មងអាឡៃពងក្តគ្នាឯងហ្នឹងគឺល្អឆ្ងាញ់ដល់ពេលមិនមែនគ្នាឯងហ្នឹងស្អីក៏មិនត្រូវដែរអញ្ចឹងបានអាប្អូនសុនតារាឯងក៏មិនចេះតែនិយាយដូចឈួតកុំឲ្យអាឡែងគ្រូទស្សនវិទូទៅជាគ្រូទស្សនៈវិល្ងងនោះគ្រូអវិជ្ជានោះគ្រូទស្សនៈល្ងងទូអីហ្នឹងកុំបងឯងកុំអាឡែងរៀនឈួតទៅការពីអាឈួតហ្នឹងនោះអាឈួតហ្នឹងដើរតែកំរៀមកាប់គេទេតាំងពីជំនាន់ខ្ញុំនោះឥឡូវខ្ញុំនិយាយរឿងអាមួយហ្នឹងតិចកាលហ្នឹងមិនវាជេរខ្ញុំវាប្រមាថខ្ញុំហើយវាប្រមាថអាណុចដាឡេអុយហ្នឹងដឹងមកគេ call messenger ដាក់គ្នាដាឡេអុយគេអោបកាភ្លើងគេយកអាកាភ្លើងវែងគេមកគេអោបដាក់មុខឈុំសេរីសុខុមគេបបាញ់នេះឈុំសេរីសុខុមគេយកអាកាភ្លើងបាញ់សัตว์គេអាកាភ្លើងបាញ់សัตว์គេហ្នឹងយកមកដាក់ពីមុខអាណុចដាឡេអុយគេយកអាកាភ្លើងគេហ្នឹងយកមកដាក់ពីមុខអូគេថតដាក់គ្នាគឺដាក់គ្នាប៉ុន្តែគេមិនឡាយណាគេនិយាយតាមនេះគេអួតព្រោះអាខ្លីបីយ៉ាងហ្នឹងវាអួតរឿងបាញ់បោះហ្នឹងហ៎អាណុចដាឡេអុយគេទាញកាភ្លើងមកខ្ញុំប្រាប់អូនណាតែវាថតបានហ្នឹងវាថាយើងគម្រាមគេណាអត់បានទេណាមិនលេងចឹងកើតទេណាស្រុកហ្នឹងអត់លេងចឹងកើតទេណាកុំលេងចឹងដល់ពេលប្រាប់វាទៅវាភ័យទៅតាអឺហើយខ្មែរយើងដល់កម្រិតហ្នឹងបងប្អូនណាខឹងគ្នាអាជុំសេរីសង្គមជាមួយអាណុចដល់លើអើយហ្នឹង ខ្ញុំប្រាប់អាឡែងទេតាម Messenger បើករូបមកកាន់កំភ្លើងដាក់គ្នាណាអាហ្នឹងហើយអ្នកប្រជាធិបតេយ្យហ្នឹងអ្នកប្រជាធិបតេយ្យហ្នឹងហើយហើយខ្ញុំប្រាប់ថាណអត់ត្រូវការលេងអញ្ចឹងទេណាអត់លេងអញ្ចឹងទេយើងនយោបាយយើងមានតែប្រើក្បាច់ម៉ៃថៃសាន់ទេខំលកជាមែនទេក្មួយប៊ុនរតវាយមិនឈ្នះខំលកជាអត់គ្រោះថ្នាក់ធ្ងន់ទេក៏ចេញឈាមទេព្រោះយើងពាក់ថ្មិញដែរវាយឈ្នះខំលកជាតែប៉ុណ្្នឹងទៅបានហើយកុំលេងអីបានស្រុកនេះគេឲ្យមានកំភ្លើងគេឲ្យយើងកាន់កាប់កំភ្លើងឯងចេះតែយកមកសំញែងគ្នាអួតដាក់គ្នារឿងកំភ្លើងហ្នឹងនោះហ៎កុំជួពេកកុំជួពេកសគុណធរៈឡុងមានអាកំភ្លើង sniper ទៀតនោះប៉ុន្តែមិនដែលបង្ហាញផងប៉ុន្តែអត់ចេះបាញ់ទេអត់ចេះទេណាហ្នឹងហើយរបស់ខ្លះយើងមានតែយើងអត់ចេះប្រើយល់ទេអាហ្នឹងវាចឹងពូឮថាគេដកហូតអង្រែទុកហើយមែនពូប្រហែលយើងអត់ទាន់ដឹងទេខ្ញុំក៏អត់ទាន់ដឹងច្បាស់ដែររឿងហ្នឹងប៉ុន្តែបើយោងតាមទង្វើរបស់វាហ្នឹងវាអាចព្រោះបបួលគេបាញ់គ្នាបបួលអីហ្នឹងអាហ្នឹងវាមិនមែនជារឿងធំត្រូវទេនៅស្រុកអាមេរិកនេះមិនមែនមានកំភ្លើងដើរបបួលគេបាញ់គ្នាគ្រាន់តែមិនត្រូវគ្នាបបួលគេបាញ់គ្នាទេគឺដាច់ខាតអ្នកកាន់កំភ្លើងនៅអាមេរិកត្រូវតែរៀនត្រូវតែដឹងពីច្បាប់មិនបានកំភ្លើងឲ្យបបួលគេបាញ់គ្នាណាអត់ទេណាបើបបួលគ្នាជេរគ្នាតាម Facebook តាមអីអាហ្នឹងអូខេមិនបញ្ហាអីទេអាជេរគ្នាតាម Facebook នោះហ្នឹងហើយដល់ទៅបបួលបាញ់គ្នាប្រមាថជីវិតគេប្រមាថជីវិតឯងហ្នឹងអាហ្នឹងត្រឹមត្រូវអញ្ចឹងបានសូនតារាគេទៅកាន់ជើងអាខុំហ្នឹងខ្ញុំថាអានេះគ្រូទស្សនៈល្ងងទូហើយមិនមែនគ្រូទស្សនៈវិជាទេគ្រូទស្សនៈល្ងងទូហើយបើនិយាយថាអាខុំសម្ដីអាក្រក់អញ្ចឹងវាអត់មានពឹសពលទេมันពឹសពលហ្មងមួយថ្ងៃឃើញតែដើរគម្រាមគេជេរម្រាយគេពេញតែប្រព័ន្ធសង្គមហើយទៅការពារអាមនុស្សថោកអញ្ចឹងហ្មងលោកគ្រូឯងទៅការពារអាមនុស្សថោកបន្តិចជេរម៉ាយសូនតារាអីទៀតដូចមួងណារ៉េតអីនោះឃើញសៀមមួងណារ៉េតអីនោះគេខលទៅគេទៅសមបសម្រួលជាមួយអាខុំហ្នឹងអាណានិយាយវាស្ដាប់អាហ្នឹងនិយាយត្រូវថ្ងៃហ្នឹងស្អែកឡើងវាទើសទៀតហើយណាវានិយាយគ្មានដឹងអីផងហ្នឹងអាហ្នឹងដូចមនុស្សឈួតហ្នឹងអាហ្នឹងដូចមនុស្សឈួតអាហ្នឹងនិយាយស្ដាប់មិនបានអានេះចាស់វាហ្នឹងចាស់ឥតប្រយោជន៍ហ្នឹងអាហ្នឹងគេហៅថាចាស់សេរីអាខុំហ្នឹង1000មិនបានមកយួរផង1000នាក់មិនបានមកយួរផងណាមិនបានមកយួរផងផឹកតែមកកំប៉ុងបើស្រាប់បៀផឹកតែមកកំប៉ុងស្រវឹងអានេះបើមានវាផឹក1000កំប៉ុងក៏អត់ស្រវឹងដែរមួយហ្នឹងបាទហើយទៅការពីហើយមានមិត្តភក្តិខ្ញុំម្នាក់ពីរនាក់គេថាមនុស្សសម្ដីអាក្រក់អត់អីទេដល់លោកផៃវណ្ណៈសម្ដីអាក្រក់ដើម្បីជួយបងប្អូនប្រជាពលរដ្ឋសិតតែផែងវណ្ណៈនឹងខូខើផែងវណ្ណៈនឹងអានេះខ្ញុំប្រៀបចេះរៀលដាលណាចេះតែរៀលដាលគ្នាឯងបងផាណារ៉ានួនគ្នាឯងចេះតែអាឡែងណែការពារសិតតែសម្ដីអាក្រក់មិនអីទេមិនគ្រោះថ្នាក់ទេបងប្អូនហើយអញ្ចឹងបានថាមនុស្សយើងវាឈួតដល់អំបឹងពេកវាពិបាកដែរណាប្រិមិត្តណាបាទបងមុនីបាទបងសគុណវ៉ុនបាទសួស្តីបងយងសរិទ្ធលោកសគុណធរៈចុះក្មេងភ្លើធ្វើចេះ3នាក់ដើរដល់ណាហើយរឿងលោកសយសភាពខ្ញុំអត់ដឹងទេបងអត់ដឹងទេបងរឿងលោកសយសភាពគាត់ចំណាត់ការយ៉ាងណានឹងរឿងលោកសយសភាពយើងគ្រាន់ណាសម្រាប់ខ្ញុំគ្រាន់ណានិយាយចាប់ផ្ដើមអញ្ចឹងថាបញ្ហាមុននេះខ្ញុំឃើញអាដាមខៀវកញ្ញរិទ្ធគាត់ផុសដែរហើយធម្មតារឿងមួយតែតាក់ទងដល់អាដាមខៀវកញ្ញរិទ្ធគាត់ផុសហើយភាគច្រើនព័ត៌មានហ្នឹងមិនសូវមិនថាមិនមែនមិនពិតទេព័ត៌មានហ្នឹងគឺគាត់ច្បាស់ហើយប្រហែលជាគាត់មាន connection ធ្វើកិច្ចការងារពាក់ព័ន្ធនឹងផ្លូវតុលាការទៀតផងគាត់អាចដឹងអញ្ចឹងណាគាត់អាចដឹងអញ្ចឹងគាត់អាចដឹងច្រើនជាងយើងអត់សូវដឹងទេអញ្ចឹងខ្ញុំឃើញ page អាដាមខៀវកញ្ញរិទ្ធអតីតណែរដ្ឋមន្ត្រីក្រសួងព័ត៌មានទេសរដ្ឋមន្ត្រីឬឧបនាយករដ្ឋមន្ត្រីក្រសួងព័ត៌មានអាដាមខៀវកញ្ញរិទ្ធហ្នឹងឃើញគាត់ផុសបងប្អូនទៅមើល page គាត់ផុសតាគាត់ផុសប្រហែលជា1ម៉ោងមុនហ្នឹងឯងគាត់ផុសរឿងហ្នឹងតាបាទខ្ញុំដូចជាបាន share ដែរខ្ញុំដូចជាបាន share ដែរបាទខ្ញុំ share ឃើញតំណងខ្ញុំ share ទៅគាត់ទៅសេល្អតាបាទព្រោះខ្ញុំគិតថាប្រហែលជាមានព័ត៌មានគួរជាទីមោទនភាពខ្ញុំក៏ share ទៅបាទឥឡូវរៀលដល់ជេមរាយដល់ក្រុមកម្មសខាអញ្ចឹងបានថាឥឡូវហ្នឹងអង្គុយជេមរាយរៀលដល់ក្រុមលោកកម្មសខាទៅវិញឥឡូវ ឥឡូវរៀលដល់អ្នករងគ្រោះដូចគ្នាឥឡូវរៀលដល់ហើយសេរីសេរីអាម៉ាក់នឹងអីហើយសិតតែយកដើរតាមអីហើយសិតតែអ្នកតស៊ូអីអត់ទេតស៊ូមិនចឹងទេអញ្ចឹងបានខ្ញុំប្រាប់បងបងហ្នឹងខ្ញុំប្រាប់តាំងពីដើមចេះបងប្អូនខ្ញុំថាខ្ញុំមិននិយាយបញ្ចុះបញ្ចូលឲ្យអ្នកទៅចូលជាមួយសម្ដេចធិបតីម៉ាណែតឬក៏សម្ដេចដៃជោទេខ្ញុំអត់បញ្ចុះបញ្ចូលទេអ្នកឯងគិតមើលខ្លួនឯងថាតើលោកប្រធានសៀមរង្ស៊ីអាចនាំបងប្អូនទៅរកជោគជ័យបានដែរឬអត់ទី1ត្រូវសួរអញ្ចឹងថាតើលោកប្រធានសៀមរង្ស៊ីអាចនាំបងប្អូនទៅរកភាពជោគជ័យដែរឬអត់ទី1ទី2តើជោគជ័យតាមវិធីណាត្រូវគិតថាជោគជ័យតាមវិធីណាអាហ្នឹងបើយើងដាក់សំណួរនឹងហើយបងតារាវិទ្យាបើយើងដឹងបើយើងដាក់សំណួរនឹងហើយយើងគួរតែបានចម្លើយមែនទេយើងគួរតែបានចម្លើយលោកប្រធានស៊ីមរង្ស៊ីមិនដែលនាំយើងទៅជោគជ័យមែនទេនាំយើងបរាជ័យរហូតអស់ពីមួយចូលមួយអស់ពីមួយចូលមួយវាមិនដែលនយោបាយណាអញ្ចឹងទេហើយក្នុងសង្គមប្រជាធិបតេយ្យវាមិនដែលពីណាគេលើកប្រធានបកមួយលេងឡើង30ឆ្នាំទេខ្ញុំវាមិនដែលទេមានតែពួកកុម្មុយនីសទេដែលប្រធានមួយធ្វើមេបក30ឆ្នាំនោះហើយប៉ុណ្ណឹងហើយនៅតែមានមុខចង្អោលគេកុម្មុយនីសផ្ដាច់ការកុម្មុយនីសផ្ដាច់ការអាខ្លួនឯង30ឆ្នាំជាងហើយគាំទ្រតែមនុស្សម្នាក់ហ្នឹងគ្រាន់តែចិត្តខ្លួនឯងក៏ផ្ដាច់ការដែរហើយអាសូរតែគាំទ្រមនុស្សនាំយើងជោគជ័យគ្រប់អាណត្តិទៅអត់ទេនាំយើងបរាជ័យគ្រប់អាណត្តិហើយដល់ពេលអញ្ចឹងឯងនៅអួតពីរឿងតែខ្លួនឯងអីមានឧត្តមគតិមានមនសិការអីមិនលក់ឧត្តមគតិមិនលក់មនសិការអីខ្ញុំខ្ពើមកឥឡូវឮពីអស់ហ្នឹងអីខ្ញុំខ្ពើមែនតាអាក្មេងៗអីដែលវានិយាយពាក្យហ្នឹងខ្ញុំមិនលក់ឧត្តមគតិមិនលក់មនសិការមកដល់នេះហើយធ្វើការហើយកុំឲ្យគេយកប្រាក់ទៅទិញបានបើយកប្រាក់ទិញបានថោកអាក្មេងៗខ្លះចាស់ខ្លះនិយាយចឹងអីខ្ញុំថារាល់ថ្ងៃហ្នឹងខ្លួនឯងហ្នឹងខ្ញុំលុយតាគ្រប់គ្នាហ្នឹងអាណាមិនខ្ញុំលុយខ្ញុំប្រាក់តាគ្រប់គ្នាហ្នឹងណារាល់ថ្ងៃហ្នឹងសិតតែប្រាក់ទិញក្បាលតាខំប្រឹងទៅធ្វើការឲ្យក្រុមហ៊ុនហ្នឹងមិនដោយសារប្រាក់ទិញក្បាលយើងបានយើងខំប្រឹងទៅធ្វើការឲ្យគេហ្នឹងអាខ្លួនឯងមកធ្វើការជប៉ុនខ្លួនឯងទៅធ្វើការនៅកូរ៉េមិនដោយសារប្រាក់ទិញក្បាលបានខំមកប្រឹងធ្វើការតឹងតិចតឹងក្តៅរាល់ថ្ងៃអត់មានពេលតនេះនឹងប្រាក់ទិញក្បាលអាម៉េចឯងថាប្រាក់អត់ទិញក្បាលហ្មងអីគេថាប្រាក់ទិញក្បាលសិតតែមនុស្សថោកលក់ក្បាលឲ្យប្រាក់សិតតែមនុស្សថោកអញខ្ពើមណាមនុស្សណាដែលមិនលក់ក្បាលឲ្យប្រាក់ហើយដឹងឯងមានប្រាក់ទិញយៈបានប្រើអានាងអានឹងកំណាព្យគេថាអញ្ចឹងមានប្រាក់ទិញយៈបានប្រើតែអត់ប្រាក់ណាដោយភាសាអង់គ្លេសគេថាមានប្រាក់ទិញយៈបានប្រើភាសាខ្មែរដល់ភាសាអង់គ្លេសគេថា no money no honey ហើយគិតមើលទៅអត់លុយអត់ស្រីស្នេហ៍ហើយតែមានតែអត់លុយស្រីស្នេហ៍ណាគេមកមើលមុខឯងគេមិនមើលទេណាម៉ាក់ធនអាគុជអីមៀតទូចក្រទូចទៀតហ្នឹងរត់តែគេលេងរហូតទៀតដែរអាគុជនៅជប៉ុនអានោះនិយាយតឡាន់និយាយនឹងច្បាស់ហ្មងនិយាយដែរគេថាមៀតទូចឲ្យមានលុយអូខេអាហ្នឹងគេចេះតែយកហើយតែអត់មៀតទូចឲ្យអត់លុយទៀតឯងចប់បណ្ដោយឯងហើយកុំចេះតែហ៊ានណាមកជាតិនេះឯងអត់បានលិតរហូតហ្នឹងអញ្ចឹងបានថាអាចេះនិយាយហ្មងបាទបិនម៉ារីក៏ថាខ្ញុំមិនលក់មនសិការបានអីបើគ្មានផងបាទហ្នឹងហើយអាខំជាមនុស្សបាតសង្គមទុកមិនចំណេញដកចេញចំណេញក៏មិនខាតបាទលោកពូអាអង្រែគេដកកាភ្លើងហើយមែនប្រហែលហើយខ្ញុំអត់ដឹងពិតទេប៉ុន្តែព័ត៌មានខ្សឹបខ្សៀវគេថាអញ្ចឹងបាទគេថាអញ្ចឹងហើយឮថាវិភ័យញ័រតធាក់បើកុំតែឈឺហ្នឹងគេអស់កងទៅបាត់ហើយដោយសារតែទឹមវះកាប់ស្មាហើយអញ្ចឹងទៅបានធ្វើឈឺធ្វើអីហ្នឹងបាននៅប៉ុន្តែគេថាត្រូវឡើងទៅតុលាការឡើងអីឲ្យឮតំណែងខ្សឹបខ្សៀវទេខ្ញុំអត់ដឹងពិតទេសូមបញ្ជាក់ព័ត៌មានហ្នឹងអត់ទាន់ពិតទេប៉ុន្តែគេខ្សឹបខ្សៀវតគ្នាអញ្ចឹងយើងនិយាយតាមការមិនច្បាស់លាស់អញ្ចឹងទៅបាទដើរតាមរកមកឃើញលោកប្អូនឡុងនៅស្រុកខ្មែរគេថាឡាយទាំងព្រឹកត្មងបាទបងសវណ្ណរ៉េតសួស្តីបងបាទតាផលឮថាអាត្បាល់បុកចិត្តដេកគុកហើយតើមែនទេអត់ដឹងទេភូលេតាខ្ញុំអត់ដឹងចំណុចហ្នឹងឆ្លើយថាអត់ដឹងតែម្ដងបាទរងចាំបងប្អូននៅខាងណតកន្លែងណាបាទបងប្អូននៅណតកន្លែងណាគាត់អាចដឹងបាទ ហ្នឹងហើយប៉ុន្តែបើឥឡូវហ្នឹងបើគេអាចដកកំភ្លើងប្រហែលជាគេអាចពីព្រោះអីវាសមស្របត្រង់ថាគាត់live Facebook ហ្នឹងហើយគេបាញ់គ្នាប្រពន្ធគេបាញ់គ្នាអាហ្នឹងគឺជាបញ្ហាដែលគេត្រូវដកពីព្រោះគេខ្លាចគាត់មានអាហ្នឹងទៅគាត់ទៅបាញ់គេបាញ់អីចឹងណាអាហ្នឹងប្រហែលបងធរិតវ៉ាប្រហែលវាប៉ះអ្នកមែនបាទតាមពិតទៅចាំបាច់ផោះតាងអីធំចាំបាច់រកផោះតាងអីទៀតបើវា live ហ្នឹងហើយដល់ថ្នាក់វាលុប live វាចោលហើយមានន័យថាវាដឹងតែខ្លួនវាខុសហើយបាទប៉ុន្តែទោះជាវាលុបចោលមែនប៉ុន្តែគេថតយកទៅបាត់ហើយណាសម្ដីវាគេប្រហោះពេញហ្នឹងហើយណាណាវាលុបមែនប៉ុន្តែសម្ដីវាគេប្រហោះពេញហ្នឹងហើយណាវាលុបទៅណាបានលុបមិនបានទេ page វាលុបមែនប៉ុន្តែ page អ្នកដទៃដែលគេចម្លងគេ download យកវីដេអូវាហ្នឹងគេប្រហោះទូទៅផុសតាំងទូទៅទោះវាលុបក៏លុបមិនទាន់ដែរអញ្ចឹងបានថាកុំឲ្យនិយាយសោះប្រហែលខ្ញុំខ្វះតែ3ខែទៀត91នៅតែគិតរកចំណូលផងធ្វើបុណ្យផងដើរលេងផងបើគ្មានលុយទៅណាមកណាមិនរួចទេណោះឃើញទេលោកអ៊ំលោកអ៊ំចំណាប់ស៊ុយលោកអ៊ំចំណាប់ស៊ុយគាត់បញ្ជន91ឆ្នាំហើយគាត់នៅតែបន្តរកថវិកាអញ្ចឹងអ៊ំប្រុសនិងអ៊ំស្រីហ្នឹងគាត់នៅតែពិលជួនណាទៅពេលខ្លះទៅគាត់នៅអាមេរិកទៅពេលខ្លះនោះគាត់ទៅដល់ហាវ៉ៃទៅផ្ទះគាត់ពីរកន្លែងផ្ទះគាត់នៅ Washington State ផងអេនៅ Oregon ឬក៏ Washington State ខ្ញុំមិនដឹងទេផ្ទះគាត់មួយទៀតនៅ Hawaii ណាផ្ទះគាត់ពីរកន្លែងមានផ្ទះជួលមានផ្ទះអីទៀតពីអ្នកយាយតាហ្នឹងណាគាត់បញ្ជនច្រើនច្រើនណាតែគាត់នៅតែខំប្រឹងរកលុយរកកាក់ទៀតអញ្ចឹងលុយគឺជាអ្វីបើអត់លុយដូចគាត់ថាអញ្ចឹងទៅណាមកណាមួយទេអត់លុយនោះទៅណាមកណាមួយទេកុំចេះតែហ៊ានបងសុចនាហេងសួស្ដីបងបងសុនទ្រីសុនទ្រាសួស្ដីបងសុនទ្រាអញ្ចឹងពាក់ព័ន្ធនឹងរឿងអាខុំប្រហែលជាអាចបលិសទៅដល់មែនព្រោះវាជាករណីជាក់ស្ដែងគេ report យកវីដេអូនឹង report ហើយបកប្រែទៅបានអាហ្នឹងរឿងមួយទៀតពាក់ព័ន្ធជាមួយនឹងគួងរាយាឥឡូវហ្នឹងវារៀលដាលដល់ក្រុមកម្មសខានិយមមកដែលគួងរាយាវាយបហាទៅហ៊ីងសុកសានហើយនឹងតាំងសារដាឥឡូវបងប្អូនមានឃើញសំណេររបស់ហ៊ីងសុកសាននេះបងប្អូនមានបានឃើញសំណេររបស់ហ៊ីងសុកសាននេះអូហ៊ីងសុកសានទៅសេឲ្យគួងរាយាលយមើលខ្ញុំទៅយក iPad ទីសិនសុំចាំតិច។